អញក៏មិនចង់លើអញតែលើអញអញដាក់អញណាខ្លាចគេមកផ្ដួលដោយប្រការណាចុះបើយើងនាំគ្នាធ្វើក្រមសីលធម៌ឲ្យមានគុណធម៌ធ្វើអំពើល្អទៅតែល្អរៀងខ្លួនទៅមានអ្នកណាទៅបៀតបៀនណាយើងចែកគ្នារស់យើងឲ្យអធិស្ឋានឲ្យសន្តោសគ្នាធ្វើឲ្យវឹកវរក្នុងសង្គមដោយសារតែអំណាចនៃតុលាការនឹងគាត់ធ្វើហួសពីឆន្ទានុសិទ្ធិរបស់គាត់ជាវិជ្ជាជីវៈចៅក្រមដោយសារអំណាចឥទ្ធិពលនយោបាយអញ្ចឹងវាមានកត្តាពីរកត្តាទី1គឺកត្តាខ្លួនគាត់ពួកចៅក្រមពួកព្រះរាជអាជ្ញាពួកអីហ្នឹងគឺគាត់ពុករលួយហ្មងបាទគឺថាកាត់រឿងក្តីបើឲ្យលុយតិចកាត់តាមតិចបើឲ្យលុយច្រើនកាត់តាមច្រើនបើឲ្យលុយច្រើនកាត់ខ្ពស់មកមកទោសតិចអាហ្នឹងដែលខ្ញុំនៅក្នុងគុកជាង3ឆ្នាំខ្ញុំបានជួបជាមួយពួកអ្នកទោសនឹងរាប់ប៉ុននាក់ករណីគ្រប់គ្រប់ផ្សេងគ្នានឹងទី1ដោយសារបញ្ហាដែលគាត់អត់មានឆន្ទៈរឿងគិតជាតិគឺថាគិតពីរឿងលុយហើយបើកាសគាត់ទៅចេះលេងល្បែងទៅប្រព្រឹត្តអំពើអបាយមុខផងអត់ខ្វល់អត់ហើយប្រពន្ធរោរឿងទៀតតែអាប៉ែឯងត្រូវមកដល់ផ្ទះរលុយឲ្យខ្ញុំណាអត់បានទេអញ្ចឹងទៅវាទៅជាបាត់អស់អាវាធ្លាក់ទៅក្នុងអគតិទាំង4អញ្ចឹងចំណុចមួយទៀតគឺថាអត្តពលនយោបាយព្រោះពួកគាត់ខ្ញុំឃើញគណៈបកប្រជាជនហ្នឹងគេឲ្យពួកគាត់ចូលបកទាំងអស់ហើយបរិយាអាញាឬក៏ចៅក្រមហ្នឹងកាន់ម្នាក់កាន់មួយឃុំឬកាន់ប្រមាណភូមិអញ្ចឹងទៅតាមស្នូលបកគេចឹងហើយគាត់បានអំណាចហ្នឹងមកពីបកអញ្ចឹងគាត់ត្រូវបំរើបកវិញដោយរក្សានៅធ្វើឲ្យប្រព័ន្ធតុលាការហ្នឹងអត់អាចឯករាជ្យទេព្រោះបើគាត់កាត់ទៅវាឯករាជ្យវិជ្ជាជីវៈឆន្ទានុសិទ្ធិរបស់តុលាការវាប៉ះពាល់ដល់បកគាត់ បាទ ហើយបើគាត់ហ៊ានតែតាតាមិនគោរពបកមិនស្ដាប់តាមបញ្ជាអ្នកមានអំណាចពីក្រៅខ្នងគាត់នឹងត្រូវបាត់បង់ បាទ បាត់បង់ការងារគឺធ្វើឲ្យគាត់បាត់បង់នៅជីវភាពគ្រួសារប្រចាំថ្ងៃប្រពន្ធកូនគាត់យ៉ាងម៉េចអនាគតកូនគាត់រៀនអញ្ចឹងគាត់ត្រូវបង្ខំចិត្តខ្ញុំជឿថាភាគច្រើនគឺបង្ខំចិត្តហើយគាត់គិតថាអាសង្គមគេអញ្ចឹងណាវាស្អាតស្អំអីតែអញម្នាក់នោះបើ9គេទៅហើយចាំថ្ងៃណាថ្ងៃនឹងទៅអាហ្នឹងអាចៃលាក់ទឹកឲ្យអើឲ្យអើវាទៅជាច្បាប់ហ្នឹងវាអាណាធិបតេយ្យក្នុងរង្វង់នីតិរដ្ឋមួយមួយអានេះគេការមើលឃើញមិនប្រមាថនីតិរដ្ឋព្រោះនីតិរដ្ឋរដ្ឋធម្មនុញ្ញខ្មែរអូល្អឥតខ្ចោះបាទសំខាន់យើងយកមកអនុវត្តហ្នឹងគឺអត្តពលនៃអំណាចហើយសប្តាហ៍ហ្នឹងតុលាការត្រូវគេបានថាជាចំណាក់ផ្លាំងនយោបាយហើយបើថាតាកតងនឹងរឿងនយោបាយប៉ះប៉ះបកប្រឆាំងប៉ះអង្គការសង្គមស៊ីវិលដែលគេធ្វើតាមវិជ្ជាជីវៈគេរិះគន់បីថាបណ្ណាក៏បានគិតទេថាសិតតានឹងជាការញុះញង់ជាការធ្វើឲ្យសង្គមធាងសនាគឺថាបើអ្នកមានអំណាចនិយាយអាហ្នឹងស្អែកចេញទៅការហៅចូលភ្លឺឬក៏ចាប់បដ ாய் ត្រូវហើយត្រូវ ហើយបើថាដោះស្រាយអីពាក់ព័ន្ធនឹងគណៈបកកាន់អំណាចហ្នឹងគឺថាដោះស្រាយលឿនដោះស្រាយដោយយុត្តិធម៌តាមរបៀបគាត់ប៉ុន្តែបើយើងត្រូវហើយទៅជាខុសគឺដោះស្រាយគឺថាពិបាកអានេះយើងយើងយើងបារម្ភហើយយើងបារម្ភហ្នឹងគឺថាបារម្ភថាអំណាចហ្នឹងវានៅការចែកគ្នាមិនដាច់យើងមើលជាសមោលយើងឃើញថានីតិរដ្ឋហ្នឹងវាអញ្ចឹងហើយគឺនីតិបញ្ញត្តិនីតិប្រតិបត្តិមិនអាចលូកលាន់ឲ្យបានទេប៉ុន្តែជួនកាលយករដ្ឋមន្ត្រីថាចង់ឲ្យអ្នកណាចេញគឺគាត់ស្រែកថ្ងៃហ្នឹងគឺតឡាការអត់អាចទៅនេះចាំថ្ងៃសាវនាការចឹងមិនណាវាអត្តពលនៃនយោបាយហ្នឹងគឺវាកំពុងតែគ្របដណ្ដប់ដោយសារអត្តពលបកអញ្ចឹងខ្ញុំគិតថាអានេះជាជាជាកត្តាគ្រោះថ្នាក់ជាតិបំផុតណាប្រព័ន្ធយុទ្ធធម៌បន្ទាប់មកបានយើងត្រូវការរោគផ្នែកពង្រឹងអភិបាលកិច្ចអផ្នែកអប់រំ បាទ ហើយមនុស្សយើងតែខ្វះការអប់រំខ្វះសិលធម៌ហើយក៏ដឹកនាំតែអ្នកដឹកនាំអត់យល់ពីក្រមសិលធម៌និងគុណធម៌ទៀតអាហ្នឹងគ្រោះថ្នាក់ជាតិហើយអាហ្នឹងហើយដល់គ្រោះថ្នាក់ជាតិវាគ្រោះថ្នាក់ណាគាត់ក៏ពួកគាត់ក៏រៀងចាស់ចាស់ទៅមិននៅប្រហែលក៏គាត់ទៅតាមដំណើរជីវិតគាត់ទៅតែនេះតែវិបត្តិសង្គមតរតនមកនេះវាបាត់ទាំងតម្លៃកិត្តិយសនៃជាតិសាសន៍ប្រទេសវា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 ជួបនៅវិបត្តិនយោបាយឥតឈប់ឈរវិបត្តិដល់សង្គមគ្រួសារអញ្ចឹងទៅយើងឃើញចំណាក់ស្រុកចោលស្រុកហើយបើកកាសែតបើក Facebook មើលទូរទស្សន៍ឃើញតែគ្រោះថ្នាក់ចរាចរណ៍ឃើញតែការចាប់រំលោភគ្នាឃើញតែប្លន់ឃើញតែជក់គ្រឿងញៀនមកពីយើងបាត់ខ្វះការអប់រំពីពីមូលដ្ឋានគ្រូបង្រៀនអពីសង្គមសាធារណៈនិងពីថ្នាក់ដឹកនាំហើយឥឡូវនេះយើងឃើញមនុស្សមនុស្សយករស់រៀងខ្លួនអត់មានថាជួយសង្គមអីឲ្យបានឲ្យច្បាស់លាស់ថាគ្រួសារទៅតាមគ្រួសារអាក្រុមកូនចៅនោះទៅតាមកូនចៅអ្នកដឹកនាំទៅតាមដឹកនាំហើយដឹកនាំបង្កើតនានាការលៀបពូអាណាមិនមែនខាងអញមិនមែនប៉ាក់អញកុំដើរកុំមកនៅចិត្តអញហើយបើអាណាជាមិត្តភក្តិប៉ាក់ខុសគ្នាចង់ទៅរាប់រកមិត្តភក្តិចោតគ្នាអូអាពើអាពួកនេះវាចឹងដែរវាខ្មាំងមកកប់ខ្មាំង ដល់យូរយូរទៅយើងបាត់អាទំនុកទុកចិត្តដល់បាត់ទំនុកទុកចិត្តវាអត់មានអ្វីក្រៅពីរោអាគំនិតឲ្យល្អទេដើម្បីធ្វើឲ្យសង្គមអភិវឌ្ឍរោតែអាគំនិតដែលចង់ឈ្នះចាញ់គ្នាអញក៏មិនចង់លើអញតែលើអញអញដាក់អញណាខ្លាចគេមកផ្ដួលដោយប្រការណាចុះបើយើងនាំគ្នាធ្វើក្រមសីលធម៌ឲ្យមានគុណធម៌ធ្វើអំពើល្អទៅតែល្អរៀងខ្លួនទៅមានអ្នកណាទៅបៀតបៀនណាយើងចែកគ្នារស់យើងឲ្យអធិស្ឋានឲ្យសន្តោសគ្នាហើយលោកគិតយ៉ាងម៉េចទីមកថែមមើល បែខ្ញុំឯកភាពទាំងស្រុងហើយកាលហ្នឹងវាចូលដល់ដំណាក់កាលប្រធានបទដែលខ្ញុំចង់ជម្រាប ពីថ្នាល ពីថ្នាលយើងចង់យើងចង់វិភាសាថាបាទថាហើយថាដំណោះស្រាយវិបត្តិនយោបាយសម្រាប់វែងឆ្ងាយសរុបសេចក្តីមកគឺយើងកសាងស្ថាប័នជាតិតែស្ថាប័នជាតិឲ្យបានរឹងមាំគឺរាប់ទាំងទេស្ថាប័នព្រះមហាក្សត្រស្ថាប័នប្រមុខរដ្ឋនិងស្ថាប័នតុលាការនិងស្ថាប័នជាតិផ្សេងផ្សេងទៀតដើម្បីយើងថែរក្សានៅភាពរឹងមាំរបស់ជាតិមិនមែនជាជាតិធំជាងបកធំជាងបុគ្គលហើយអាហ្នឹងបានវាយើងអាចមានស័កខ្សងគេថានាំឲ្យជាតិមានសុខដុមរមនាមាន ហ្នឹង បាទ សុភមង្គលទាំងអស់គ្នា ទាំងអស់គ្នា ទាំងជាតិទាំងជារដ្ឋទាំងថ្នាក់ដឹកនាំទាំងថ្នាក់មូលដ្ឋាន ត្រូវហើយត្រូវហើយឥឡូវនេះ